ពេញសិស្សនិងនិស្សិតជាច្រើនដែលទទួលអាហារូបករណ៍រដ្ឋហើយពួកគេមកបន្តការសិក្សានៅទីក្រុងភ្នំពេញភាគច្រើនមិនមានលទ្ធភាពគ្រប់គ្រាន់រកលុយបង់ថ្លៃផ្ទះនោះឡើយដោយសារឪពុកម្ដាយក្រីក្រដូច្នេះពួកគេទាំងនោះភាគច្រើនមានតែមកសុំស្នាក់អាស្រ័យក្នុងវត្តអារាមជាមួយព្រះសង្ឃតាក់ទងនឹងសារៈសំខាន់វត្តអារាមនេះដែរនិស្សិតអាហារូបករណ៍ឆ្នាំទី4នៃសាកលវិទ្យាល័យពុទ្ធសាសនាទីក្រុងភ្នំពេញម្នាក់យុវជនយ៉នសុភិរិទ្ធមកពីខេត្តស្វាយរៀងរៀបរាប់ពីគុណប្រយោជន៍វត្តអារាមយុវជនយ៉នសុភិរិទ្ធឲ្យដឹងថាវត្តអារាមផ្ដល់ទីជ្រកកោននិងឱកាសដល់គេដើម្បីបានបន្តការសិក្សានៅថ្នាក់ឧត្តមសិក្សាយុវជនរូបនេះលើកឡើងបន្តថាថ្មីត្បិតតែគេជាសិស្សពូកែមួយរូបដែលបានប្រឡងជាប់អាហារូបករណ៍ក៏ដោយតែបើគ្មានវត្តអារាមសម្រាប់ទីស្នាក់នៅនោះទេគេមិនអាចបន្តការសិក្សាបានចប់ចុងចប់ដើមនោះឡើយដោយហេតុថាម្ដាយឪពុកគ្មានលុយគ្រប់គ្រាន់សម្រាប់ឲ្យគេជួលផ្ទះស្នាក់នៅយុវជនរូបនេះថ្លែងបន្តថាការស្នាក់នៅវត្តអារាមបានផ្ដល់ឲ្យគេទទួលនៅចំណេះដឹងផ្សេងផ្សេងទៀតតាក់ទងនឹងក្រមសីលនឹងការអប់រំចិត្តតាមបែបទ្រឹស្ដីព្រះពុទ្ធសាសនាជាដើមប្រហែលប្រហែលគ្នានេះដែរនិស្សិតសាកលវិទ្យាល័យភូមិន្ទភ្នំពេញយុវជនអឹមសាមេនមកពីខេត្តព្រៃវែងរៀបរាប់ដែរថាវត្តអារាមជាមជ្ឈមណ្ឌលសម្រាប់សង្គ្រោះកូនអ្នកស្រែចម្ការក្រីក្រឲ្យបានទទួលឱកាសបន្តការសិក្សានិងផ្ដល់ការអប់រំល្អក្រៅពីនោះការស្នាក់នៅវត្តអារាមបានធ្វើឲ្យយុវជនរូបនេះបានទទួលនូវការឧបត្ថម្ភពីសំណាក់ព្រះសង្ឃដែលខ្លួនអាស្រ័យជាមួយដូចជាជួយផ្ដល់អាហាររូបហូបចុកជាដើមយុវជនអឹមសមេនឲ្យដឹងបន្ថែមថាបើទោះបីបច្ចុប្បន្នយើងមានសាលារៀនផ្នែកខាងអាណាចក្រដោយផ្ទាល់យើងមិនបានយកវត្ថុសម្ភារទៅយកវត្តធ្វើជាសាលារៀនដូចពីមុនក៏ពិតមែនតែវត្តអារាមនៅតែមានតួនាទីយ៉ាងសំខាន់ក្នុងការផ្ដល់កន្លែងសម្រាប់ស្នាក់នៅដើម្បីបន្តការសិក្សាដោយមិនចាំបាច់បង់ថ្លៃឈ្នួលនោះឡើយលោករៀបរាប់បន្តថាបើសិនគ្មានវត្តអារាមទេគេប្រហែលមិនអាចមានលទ្ធភាពបន្តការសិក្សាដល់ថ្នាក់ឧត្តមសិក្សានោះឡើយលោកអះអាងថាកុំថាឡើយលុយចំណាយលើថ្លៃឈ្នួលផ្ទះសូម្បីតែលុយសម្រាប់ចំណាយលើការហូបចុកប្រចាំថ្ងៃស្ទើរតែគ្មានផងចំណែកសាមណនិស្សិតអាហារូបករណ៍នៃសាកលវិទ្យាល័យកម្ពុជាព្រះដៃជគុណរស់សម្បត្តិនិមន្តមកពីខេត្តស្វាយរៀងព្រះអង្គក៏បានរៀបរាប់ដែរថាវត្តអារាមនេះហើយជាកន្លែងផ្ដល់ឱកាសដល់ព្រះសង្ឃដល់ព្រះអង្គឲ្យបានបន្តការសិក្សាដល់ថ្នាក់ឧត្តមសិក្សាព្រះអង្គមានថេរដីកាបន្តថាបើតាមលទ្ធភាពគ្រួសាររបស់ព្រះអង្គព្រះអង្គមិនអាចមានឱកាសបន្តការសិក្សានៅថ្នាក់ឧត្តមសិក្សានោះឡើយដោយហេតុថាជីវភាពគ្រួសារមានការលំដាក់លំបាកខ្វះមុខខ្វះក្រោយព្រះដៃជគុណរស់សម្បត្តិមានថេរដីកាបន្ថែមថាសាមណនិស្សិតនិងសិស្សនិស្សិតដែលមកថ្នាក់នៅស្នាក់នៅវត្តភាគច្រើនជាកូនអ្នកស្រែអ្នកចំការមកពីបណ្ដាខេត្តនានាព្រះអង្គមានថេរដីកាថាពួកគេទាំងនោះបើគ្មានវត្តសម្រាប់ជាទីស្នាក់អាស្រ័យមិនដឹងជាបានកន្លែងណាសម្រាប់ស្នាក់អាស្រ័យនោះឡើយបាទខ្ញុំបាទសូមជូនព័ត៌មាននៅក្នុងសង្គមទីក្រុង Lowell យើងដូចតទៅនេះខ្ញុំបាទធ្លាប់បានផ្សាយពីរដងមកហើយពីកាលពីអាទិត្យមុននៅកម្មវិធីបុណ្យរស្មីសាមគ្គីដែលបានរៀបចំឡើងដោយគណៈកម្មការនៃអង្គការមនុស្សធម៌មួយដឹកនាំដោយលោក Willie អុយបាទដូច្នេះខ្ញុំបាទសូមប្រកាសជាម្ដងទៀតព្រោះថាកម្មវិធីនេះនឹងចាប់ផ្ដើមនៅថ្ងៃសៅរ៍អាទិត្យក្រោយយើងខ្ញុំដែលទាំងអស់ដែលជាពុទ្ធបរិស័ទរស់នៅក្នុងរដ្ឋ Massachusetts មានមតិមូលមតិគ្នារៀបចំពិធីបុណ្យផ្កាសាមគ្គីមួយក្នុងគោលបំណងអង្គរៃអង្គាសបច្ច័យដើម្បីជួយជនទុរគតដែលរស់នៅប្រទេសកម្ពុជាដូចជាក្មេងកំព្រាចាស់ជរាជនពិការនិងក្រុមគ្រួសារខ្មែរដែលកំពុងជួបប្រទះសក្តីទុកវេទនានិងខ្វះខាតជីវភាពរស់នៅរាល់ថ្ងៃគឺជំនួយនេះផ្ដល់តាមរយៈលោកWillie អុយដែលបាននឹងអញ្ជើញមកចូលរួមនៅក្នុងថ្ងៃសៅរ៍នេះផងដែរកម្មវិធីបុណ្យសាមគ្គីនេះគឺនឹងចាប់ផ្ដើមនៅថ្ងៃសៅរ៍ទី7ខែកក្កដាខាងមុខនេះឆ្នាំ2012ត្រូវនឹងថ្ងៃ4រោចខែឆ្នាំរោងត្រីស័កពុទ្ធសករាជ
2556វេលាម៉ោង 9:30 នាទីនៅឯវត្តពលឺពុទ្ធចក្រដែលយើងហៅថាវត្តថ្មីនោះបាទហើយមិនត្រឹមតែពិធីបុណ្យពេលព្រឹកទេនៅក្នុងពេលល្ងាចមានការរួមកំសាន្តជួបជុំគ្នានៅភោជនីយដ្ឋានប៉ៃលិននៅរាត្រីនោះផងដែរដូច្នេះសូមអស់លោកលោកស្រីពុកម៉ែយាយតាអញ្ជើញទៅឲ្យបានកោះកូនដើម្បីចូលរួមពិធីបុណ្យសាមគ្គីជួយដល់កុមារកំព្រាជនទុរគតជនក្រីក្រនៅប្រទេសកម្ពុជាតាមរយៈលោកអ៊ុយវេលីផងបាទខ្ញុំបាទសូមអរគុណបាទលោកកឹមសខាមានសង្ឃឹមលើការច្របាច់បញ្ចូលបកប្រជាធិបតេយ្យបាទគណៈបកសិទ្ធិមនុស្សនិងគណៈបកសមរងស៊ីបានកំណត់ថ្ងៃជួបគ្នាដើម្បីជជែកពីការច្របាច់បញ្ចូលគ្នារវាងគណៈបកប្រជាធិបតេយ្យទាំងពីរជំនាបនេះជំនួបនេះត្រូវធ្វើឡើងនៅថ្ងៃទី16 17កក្កដាឆ្នាំ2012បាទទោះបីថ្ងៃជជែកគ្នាមិនទាន់ចូលមកដល់ក៏ដោយប្រធានគណៈបកសិទ្ធិមនុស្សលោកកឹមសខាបានសម្ដែងជំនឿយ៉ាងមោះមុតនាថ្ងៃទី26មិថុនាថាគណៈបកប្រជាធិបតេយ្យទាំងពីរនឹងរកចំណុចរួមគ្នាមួយឃើញហើយឈានដល់ការបង្រួមគ្នាដោយជោគជ័យលោកបានលើកឡើងនៅចំណុចវិជ្ជមានមួយចំនួនដែលបញ្ជាក់ថាគណៈបកទាំងពីរអាចបង្រួមគ្នាម្យ៉ាងវិញទៀតលោកកឹមសខាបញ្ជាក់ពីមូលហេតុដែលនាំឲ្យលោកមានជំនឿថាគណៈបកទាំងពីរអាចចូលរួមគ្នានោះថាទិសដៅគណៈបកពីរដូចគ្នាគឺចង់ឲ្យមានការផ្លាស់ប្ដូរហើយគិតពីប្រយោជន៍ជាតិជាធំទោះជាយ៉ាងណាក៏ដោយលោកបញ្ជាក់បន្ថែមថាប្រសិនបើគណៈបកទាំងពីរបរាជ័យក្នុងការបង្រួមម្ដងទៀតលោកនៅតែសង្ឃឹមថាថ្ងៃណាមួយគណៈបកទាំងពីរនឹងអាចច្របាច់បញ្ចូលគ្នាបានហើយលោកព្យាយាមធ្វើយ៉ាងណាឲ្យគណៈបកប្រជាធិបតេយ្យទាំងពីររកចំណុចត្រូវគ្នាមួយដើម្បីឈានដល់ការច្របាច់បញ្ចូលគ្នាឲ្យខាងតែបានលោកថ្លែងបែបនេះថាក្នុងឱកាសនៃការបើកវគ្គបណ្ដុះបណ្ដាលមេឃុំគណៈបកសិទ្ធិមនុស្សដែលមាន2ឃុំដែលមក2ឃុំទាំង18ក្នុងវគ្គបណ្ដុះបណ្ដាលនេះដែរលោកឲ្យដឹងថាគណៈបកសិទ្ធិមនុស្សផ្ដល់មុខវិជ្ជាសិក្សាមួយចំនួនដល់មេឃុំទាំងនោះរួមមានច្បាប់ស្ដីពីការគ្រប់គ្រងការកសាងផែនការអភិវឌ្ឍឃុំសង្កាត់ការគ្រប់គ្រងហិរញ្ញវត្ថុក្នុងឃុំសង្កាត់និងកិច្ចការរដ្ឋបាលជាដើមតាក់ទងទៅនឹងរឿងបង្រួមគ្នានេះដែរអ្នកនាំពាក្យគណៈបកសំរងស៊ីលោកយឹមសវណ្ណអះអាងថាគណៈបកទាំងពីរអាចនឹងបង្រួមបានបើសិនអ្នកប្រជាធិបតេយ្យទាំងអស់ឈរលើផលប្រយោជន៍របស់ប្រជាពលរដ្ឋលោកថ្លែងបន្តថាគណៈបកសំរងស៊ីស្វាគមន៍ជនិតចំពោះអ្នកប្រជាធិបតេយ្យទាំងអស់ដែលប្រាថ្នាបំពេញឆន្ទៈរបស់ប្រជាពលរដ្ឋនិងផលប្រយោជន៍ជាតិជាធំទោះយ៉ាងនេះក្តីអ្នកវិភាគឯករាជ្យនិងជាសកលវិទ្យាធិការនៃសកលវិទ្យាល័យខេមរៈលោកបណ្ឌិតសុកទូចមានប្រសាសន៍ថាគណៈបកប្រជាធិបតេយ្យទាំងពីរអាចបង្រួមគ្នាបានបើសិនឈរលើគោលការណ៍3ទី1អ្នកនយោបាយនៃបកទាំងពីរគិតពីការធ្វើឲ្យលទ្ធិប្រជាធិបតេយ្យបោះជំហានទៅមុខទី2អ្នកនយោបាយមិនគិតពីផលប្រយោជន៍ផ្ទាល់ខ្លួននិងទី3បកទាំងពីរគឺជាបកឯករាជ្យមានន័យថាមិនមែនជាបកដែលគេបង្កើតមកដើម្បីកំដរឆាកនយោបាយម្យ៉ាងវិញទៀតលោកបន្តថាប្រសិនបើគណៈបកទាំងពីរមិនអាចច្របាច់បញ្ចូលគ្នាបានទេលោកសូមឲ្យគណៈបកទាំងពីរឈប់ឃោសនារោគសម្លេងឆ្នោតដើម្បីបោករះជាបន្តទៀតលោកបញ្យលថាសូម3អ្នកនយោបាយ2-3អ្នកយើងមិនអាចបង្រួមបានផងចុះយើងរំពឹងអ្វីថានឹងអាចបង្រួមជាតិបាននោះបាទបាទជាតំណែងចុងក្រោយនេះខ្ញុំបាទមានព័ត៌មានដំណឹងផ្សាយពីវត្តខ្មែរនៅទីក្រុង Lowell ផងដែរដែលមានអត្ថន័យទាំងស្រុងដូចតទៅបាទបុណ្យបំបួសនិងបុណ្យពុទ្ធាពិសេសព្រះសង្ឃាធិបតីសៅខនធម្មធិរេប្រធានសហគមន៍ខ្មែរប្រសងថាសហគមន៍ប្រសងខ្មែរប្រចាំសហរដ្ឋអាមេរិកនិងជាគណៈកម្មាធិការជំនួយការបានឯកភាពគ្នារៀបចំពិធីបុណ្យបំបួសប្រចាំឆ្នាំដល់ពុទ្ធបរិស័ទជាគ្រហស្ថ
ទាំង2ភេទចំនួន121រូបដែលមានសទ្ធាជ្រះថ្លាចង់បំពេញផ្លូវជាភិក្ខុសាមណេរសាមណេរីសិកតសិលវតីសិល10និងសិល9ក្នុងរយៈពេលខ្លីគឺ7ថ្ងៃសូមអញ្ជើញចុះឈ្មោះចាប់ពីពេលនេះតទៅក្នុងពេលជាមួយគ្នានេះផងដែរក៏មានការរៀបចំពិធីបុណ្យពុទ្ធាភិសេកថ្វាយដល់ព្រះពុទ្ធព្រះពុទ្ធរូបព្រះអង្គធំដែលទើបនឹងជាវថ្មីមកពីប្រទេសកម្ពុជាតម្កល់ទុកជាទីគោរពបូជានៅក្នុងវត្តខ្មែរ Lowell ក្រុង Lowell រដ្ឋ Massachusetts អាស្រ័យហេតុដូច្នេះសូមអស់លោកលោកស្រីជាពុទ្ធបរិស័ទគ្រប់វ័យគ្រប់ភេទដែលស្ថិតនៅគ្រប់ទិសទីមានគោបំណងចង់បំពេញភ្នោះដើម្បីភ្ជាប់និស័យក្នុងព្រះពុទ្ធសាសនានិងប្រាថ្នាចូលរួមបំពេញកុសលក្នុងពិធីបុណ្យពុទ្ធាភិសេកសូមមេត្តាចុះឈ្មោះនិងធ្វើទំនាក់ទំនងព័ត៌មានបន្ថែមតាមរយៈអាស័យដ្ឋានដូចខាងក្រោមនេះទីកន្លែងគឺវត្តខ្មែរទីក្រុង Lowell រដ្ឋ Massachusetts នៅ Townsend Avenue ទីក្រុង Lowell Massachusetts 01854កាលបរិច្ឆេទគឺពិធីបុណ្យបំពុះនឹងចាប់ផ្ដើមពីម៉ោង1កន្លះរសៀលនៅថ្ងៃសៅរ៍ទី4រោចខែឧទកាសាទឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ដែលត្រូវនៅថ្ងៃទី7ខែកក្កដាឆ្នាំ2012ពិធីបុណ្យពិធីពិសេសគឺនៅម៉ោង1កន្លះរសៀលថ្ងៃអាទិត្យ5រោចខែឧទកាសាទឆ្នាំរោងចត្វាស័កត្រូវនឹងថ្ងៃទី8ខែកក្កដាឆ្នាំ2012សូមអរលោកលោកស្រីដែលមានទំនាក់ទំនងមកអ្នកស្រីម៉ែនម៉ាយ៉ាលេខទូរស័ព្ទ9785010106ឬក៏9782512587បាទសូមអរគុណអូខេអ្នកគ្រូចង់ទូរទស្សនិកជនទាំងអស់ដែលបានគាំទ្រនឹងតាមដានទស្សនកម្មវិធីយើងខ្ញុំជារៀងរាល់ថ្ងៃច័ន្ទចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 9 យប់ជាពិសេសទូរទស្សន៍សម្លេងខ្មែរអាមេរិកហៅខ្លីថា Voca សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អស់លោកលោកស្រីដែលបានជួយអបអរ Voca គ្រប់វិស័យតាំងពីដើមរហូតមកដល់ពេលនេះជាពិសេសយើងក៏សូមអរគុណដល់លោកគ្រូពេទ្យថ្មីដុកទ័រសម្បត្តិកៅ DMD ព្រមទាំងដុកទ័រសម្បត្តិកៅ Dental Office ជាបន្តមកប៉ុស្តិ៍ទូរទស្សន៍យើងក៏សូមអរគុណដល់ MeTV Louis Haskell ព្រមទាំងការិយាល័យ Law Office of Louis Haskell បន្តមកទៀតយើងក៏សូមអរគុណដល់ការិយាល័យ KK Insurance Agency ហើយក្នុងពេលនេះដែរយើងក៏សូមអរគុណដល់លោក Lu Pen ព្រមទាំង Lu Pen USA Trading Inc គាត់ក៏បានគ្រប់គ្រងប៉ុស្តិ៍ទូរទស្សន៍យើងជាយូរអង្វែងហើយចា៎នាងខ្ញុំផនាកឹមសូមស្វាគមន៍ដល់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់សាជាថ្មីម្ដងទៀតនៅរាត្រីនេះនាងខ្ញុំបាននាំយកកំណាព្យមួយអត្ថបទមកសូត្រជូនអស់លោកលោកស្រីស្ដាប់កំសាន្តកំណាព្យនេះមានចំណងជើងថាផ្ញើនឹកតាមច័ន្ទនិពន្ធដោយលោកខុតណារិនកាន់បូដែលនាងខ្ញុំដកស្រង់ចេញពីគេហទំព័រ everyday.com.khmae រៀបរៀងជាបទពាក្យ8ដែលនាងខ្ញុំនឹងសាកល្បងសូត្រជាបទយីកេបំពេអត្ថន័យនៃកំណាព្យនេះគឺអ្នកកវីនិពន្ធសរសេរជូនទៅដល់និស្សិតខ្មែរទាំងអស់
ដែលកំពុងសិក្សានៅប្រទេសអូស្ត្រាលីដើម្បីជាកម្លាំងចិត្តក្នុងការសិក្សាបន្ថែមពីនេះទៅទៀតអ្នកនិពន្ធបានសរសេរជាតួអង្គបរិសុទ្ធនិងគូសង្សារគាត់ឈ្មោះនាងចាន់ណាដែលនាងបានឃ្លាត